សួស្តីអ្នកនរគ្នានៅក្នុងការ live របស់ខ្ញុំពីម្សិលមិញខ្ញុំបានឆ្លើយសំណួរនេះរួចទៅហើយប៉ុន្តែខ្ញុំចង់ឆ្លើយម្ដងទៀតហើយលើកនេះឆ្លើយឲ្យបានលម្អិតនៅក្នុងវីដេអូមួយហ្នឹងសំណួរនេះគឺបានមកពីអ្នកស្ដាប់របស់ podcast គាត់បានសួរថាបើសិនជាចៅអ៊ីឆ្លាតមែនហេតុអីបានជាគាត់មិនអាចមើលឃើញល្បិចនិយាយបញ្ឈឺចិត្តរបស់ខុងមីងថាកុំឲ្យចោះចាញ់ឆាឆៅសំណួរនេះគឺចេញមកពីសាច់រឿងសាមកុក2010គឺពេលដែលជូកលៀងហើយនឹងលូស៊ូទៅជួបចៅអ៊ីទាំងយប់មុនពេលដែលចៅអ៊ីឡើងទៅនិយាយជាមួយនឹងសុនឈានហើយនេះគឺជាការជួបគ្នាដំបូងនៅក្នុងរឿងរវាងចៅអ៊ីហើយនឹងជូកលៀងហើយក៏មានបញ្ហានឹងកើតឡើងអញ្ចឹងយើងមើលទៅកាន់សំណួរដែលគាត់សួរមកបើសិនជាចៅអ៊ីឆ្លាតមែនអញ្ចឹងតើចៅអ៊ីឆ្លាតមែនឬក៏អត់នៅក្នុងរឿងសាមកុក2010ក្នុងវីដេអូនេះទាំងមូលខ្ញុំនឹងវិភាគតែដោយយកដកស្រង់សាច់រឿងនៅក្នុងរឿងសាមកុក2010ទេមិនយកពីប្រវត្តិសាស្ត្រឬក៏ប្រលោមលោកឬក៏រឿងផ្សេងទៀតឡើយអញ្ចឹងនៅក្នុងរឿងមួយនេះចៅអ៊ីនៅតែជាមនុស្សឆ្លាតយើងអត់ចាំបាច់ប្រើពាក្យថាបើសិនទៀតទេហើយភស្តុតាងគឺមានច្រើនទីមួយគឺសុនឆៈសុនឆៈក៏ចាត់ទុកថាជាមនុស្សឆ្លាតម្នាក់ដែរនៅពេលដែលគាត់ឃើញចៅអ៊ីគាត់ក៏មានសង្ឃឹមភ្លាមថាគាត់ប្រកាសជាអាចសម្រេចកិច្ចការធំកិច្ចការធំរបស់គាត់គឺដណ្ដើមយកអំណាចគ្រួសារសុននិងទឹកដីចាងតុងត្រឡប់មកវិញដោយសារតែចៅអ៊ីជាមនុស្សឆ្លាតទើបធ្វើឲ្យសុនឆកមានអារម្មណ៍បែបហ្នឹងកើតបើមិនជាចៅអ៊ីគ្រាន់តែជាអ្នកក្លាហានចេះវិជាគុណចេះបជាតបធម្មតាក៏សុនឆកមិនអាចមានសង្ឃឹមដល់ឋានៈនឹងដែរទី2ឆាឆាវចង់បានចៅអ៊ីឲ្យទៅបម្រើគាត់យើងដឹងហើយឆាឆាវចូលចិត្តប្រើមនុស្សណាដែលឆ្លាតពេលខ្លះឆ្លាតជាងគាត់ផងប៉ុន្តែគាត់ចេះបោកគេប្រើគាត់បញ្ជូនជាងកាំងដែលជាមិត្តភក្តិរបស់ចៅអ៊ីហ្នឹងឲ្យមកព្យាយាមបញ្ចុះបញ្ចូលចៅអ៊ីដើម្បីទៅបម្រើខាងគាត់ប៉ុន្តែជាងកាំងមិនអាចធ្វើបានហើយឆាឆាវពិតជាចង់បានចៅអ៊ីមែនគ្រាន់តែចៅអ៊ីមិនអាចផ្លាស់ប្ដូរម្ចាស់ទី3គឺជូកលៀងក៏ធ្លាប់សរសើរថាចំណេះរបស់ចៅអ៊ីមិនចាញ់គាត់ដែរនៅពេលដែលគាត់ប្រាប់លាវប៉ៃទី4គឺលូស៊ូលូស៊ូចាត់ទុកចៅអ៊ីហើយនឹងជូកលៀងគឺជាកំពូលអ្នកប្រាជ្ញដូចគ្នាហើយចុងក្រោយគេកាន់តែច្បាស់គឺមេតបផ្សេងផ្សេងរបស់តុងអ៊ូជាពិសេសមេតបដែលដើរតាមតាំងពីជំនាន់សុនឈានអត់មានអ្នកណាគេហ៊ានក្អកជាមួយនឹងចៅអ៊ីទេពួកគេបើមិនគោរពទេក៏ខ្លាចចៅអ៊ីដែរមូលហេតុគឺដោយសារតែពួកគេដឹងថាចៅអ៊ីជាអ្នកណាចៅអ៊ីមានសមត្ថភាពកម្រិតណាអញ្ចឹងចំណុចដំបូងគេដែលថាចៅអ៊ីបើសិនជាចៅអ៊ីឆ្លាតហ្នឹងគឺចៅអ៊ីពិតជាឆ្លាតមែនយើងអត់ចាំបាច់សួរបើសិនទេឥឡូវយើងចូលមកសំណួរទី2ថាតើចៅអ៊ីមើលដឹងពីល្បិចបញ្ឈឺចិត្តរបស់ជូកលៀងឬក៏អត់ខ្ញុំគិតថាគាត់ប្រកាសជាមើលដឹងពីព្រោះល្បិចប្រភេទនេះមិនមែនជាល្បិចថ្មីទេហើយជាពិសេសអ្នកដែលសិក្សាដូចជាជូកលៀងអញ្ចឹងគឺចូលចិត្តប្រើសម្ដីខ្លួនឯងទៅវាយប្រហារអ្នកដទៃណាហើយនៅក្នុងរឿងសាមកុកមិនមែនមានតែជូកលៀងមួយទេអ្នករៀនសូត្រផ្សេងទៀតក៏គេចូលចិត្តប្រើអណ្ដាតខ្លួនឯងនឹងដើម្បីទៅចាក់ឆ្កឹះឆ្កៀគេដែរហើយបើសិនជាតាមប្រាជ្ញាដែលយើងនិយាយថាចៅអ៊ីជាមនុស្សឆ្លាតហ្នឹងគាត់ដឹងរួចទៅហើយថាជូកលៀងនិយាយដល់ប្រពន្ធរបស់គាត់ហ្នឹងគឺគ្រាន់តែជាលេសដើម្បីធ្វើឲ្យគាត់ខឹងទេហើយមួយទៀតខ្ញុំហ៊ាននិយាយថាចៅអ៊ីមើលដឹងដោយសារតែលូស៊ូអាចមើលដឹងពីកូនម្ដងរបស់ជូកលៀងក្នុងពេលដែលគាត់និយាយហ្នឹងអញ្ចឹងបើលូស៊ូមើលដឹងចៅអ៊ីក៏អាចមើលដឹងដូចគ្នាដែរឥឡូវយើងសួរបន្តនេះចូលដល់សំណួររបស់គាត់ហើយបើសិនជាមើលដឹងហេតុអីបានជាខឹងខ្ញុំយល់ថាគាត់ខឹងនេះមិនមែនខឹងដោយសារជូកលៀងនិយាយទេគាត់ខឹងដោយសារតែវាពាក់ព័ន្ធជាមួយនឹងប្រពន្ធគាត់ហើយនឹងបងថ្លៃគាត់ជូកលៀងនិយាយពីរឿងឆាវឆាវ
ចង់យកស្រីតកោឈាវទាំងពីរអ្នកបងប្អូនហ្នឹងយកទៅកម្ដរក្រោយពេលដែលវាយបានទឹកដីភៀកខាងត្បូងអញ្ចឹងចៅអ៊ីយល់ថាវាជាការប្រមាថទៅដល់ស្រីទាំងពីរអ្នកហ្នឹងអ្វីដែលជូកលៀងនិយាយនៅក្នុងពេលជួបគ្នាហ្នឹងគឺជាពាក្យបញ្ឈឺចិត្តពិតមែនប៉ុន្តែវាមិនមែនជាពាក្យកុហកទេហើយក៏មិនមែនជារឿងដែលមិនអាចទៅរួចដែរតាមទម្លាប់របស់ឆាឆាវធ្វើសង្គ្រាមឈ្នះនៅត្រង់ណាគឺយកប្រពន្ធចុងនៅត្រង់ហ្នឹងតាឈាវហើយនិងសៀវឈាវគឺជាស្រីស្អាតពីរនាក់ដែលមានឈ្មោះល្បីនៅក្នុងតំបន់ចៀងតុងអញ្ចឹងបើសិនជាឆាឆាវអាចវាយយកទឹកដីកន្លែងហ្នឹងបានរឿងអីដែលគាត់មិនយកស្រីស្អាតទាំងពីរហ្នឹងទៅជាមួយគាត់អញ្ចឹងចៅអ៊ីដឹងថាអ្វីដែលជូកលៀងនិយាយហ្នឹងគឺអាចទៅរួចថ្មីត្បិតតែនៅក្នុងរឿងគេមិនបានប្រាប់យើងថាចៅអ៊ីធ្លាប់ស្គាល់ឬក៏ធ្លាប់ជួបឆាឆាវប៉ុន្តែពេលដែលសុនឈានទើបតែឡើងកាន់អំណាចដំបូងចៅអ៊ីធ្លាប់ត្រៀមខ្លួនដើម្បីធ្វើសង្គ្រាមជាមួយឆាឆាវម្ដងរួចទៅហើយគឺពេលហ្នឹងឆាឆាវបញ្ជាឲ្យសុនឈានយកកូនច្បងរបស់គាត់ហ្នឹងឲ្យទៅនៅស៊ីឆាងធ្វើជាមន្ត្រីដើម្បីធ្វើជាចំណាប់ខ្មាំងកុំឲ្យសុនឈានក្បត់នឹងឆាឆាវអញ្ចឹងពេលហ្នឹងគឺចៅអ៊ីចាប់ដើមស៊ើបស្គាល់ពីឆាឆាវហើយហើយបើស៊ើបច្រើនទៅគេប្រកាសជាដឹងពីចរិតសង្គ្រោះមេម៉ាយឯកោក្រោយពេលដែលឆាឆាវសម្លាប់ប្តីគេរួចហ្នឹងចាំវាធ្វើឲ្យចៅអ៊ីកាន់តែបារម្ភទៀតឥឡូវយើងសួរវិញតើការខឹងរបស់ចៅអ៊ីបែបហ្នឹងខុសឬក៏អត់ខ្ញុំគិតថាវាមិនខុសទេពីព្រោះវាពាក់ព័ន្ធជាមួយនឹងគ្រួសាររបស់គាត់នេះជាកិត្តិយសរបស់គ្រួសារគាត់អ្នកដែលមិនខឹងពេលដែលគេប្រមាថគ្រួសារខ្លួនឯងអានឹងទៅចម្លែកហើយចៅអ៊ីនៅក្នុងរឿងសាមកុក2010នេះជាមនុស្សដែលមានចរិតក្អេងក្អាងអញ្ចឹងបានជាគាត់មិនសូវខ្វល់ពីអកប្បកិរិយារបស់ខ្លួនឯងនៅចំពោះមុខភ្ញៀវទេពេលណាដែលគាត់ចង់ខឹងក៏គាត់បញ្ចេញមកថាឲ្យគេឃើញហ្នឹងទៅការទៅជួបចៅអ៊ីទាំងយប់នេះមិនមែនដើម្បីបញ្ចុះបញ្ចូលឲ្យចៅអ៊ីមានបំណងចេញច្បាំងនឹងឆាឆាទេចៅអ៊ីត្រឡប់មកវិញដោយមិនចាំបាច់មានអ្នកណាគេផ្ញើសម្បត្តិហៅគាត់ទេក៏ដើម្បីច្បាំងជាមួយនឹងឆាឆាដែរចៅអ៊ីមិនខ្លាចឆាឆាទេគាត់មើលឃើញថានេះគឺជាឱកាសដើម្បីគាត់បានកសាងឈ្មោះខ្លួនឯងឲ្យល្បីក្នុងប្រវត្តិសាស្ត្រចៅអ៊ីអាងទីតាំងភូមិសាស្ត្រល្អរបស់ចៀងតុងទៅគាត់មិនសូវខ្លាចតបរបស់ឆាឆាវយើងកំភ្លេចថាទោះបីជាចៅអ៊ីជាមនុស្សឆ្លាតតែគាត់នៅតែមានចរិតជាមេតបហើយយើងឃើញមេតបផ្សេងទៀតដែលនៅតុងអ៊ូផ្ដោចម្លើយទៅឲ្យសុនឈានហើយគឺពួកគេចង់ច្បាំងដល់ស្លាប់មិនចោះចាញ់ឆាឆាទេអញ្ចឹងចៅអ៊ីក៏មិនខុសគ្នាពីមេតបផ្សេងទៀតដែរហើយគាត់រត់តែមិនអាចឲ្យទឹកដីចាំងតុងនឹងធ្លាក់ទៅក្នុងដៃឆាឆាវឬក៏ត្រូវរាជការមហាហានយកទៅវិញបានពីព្រោះទឹកដីហ្នឹងគឺគាត់មានចំណែកក្នុងការវាយយកមកទាំងពិបាកហើយបើសិនជាយើងមើលទៅលើជូកលៀងវិញក៏ដឹងថាចៅអ៊ីចង់ច្បាំងជាមួយឆាឆាវដែរបើគិតទៅតាមអំណួតនិងគុណសម្បត្តិរបស់ចៅអ៊ីនៅពេលហ្នឹងជូកលៀងអាចស្មានដឹងមុនថាមនុស្សម្នាក់នេះមិនចោះចាញ់អ្នកណាទេកុំថាឡើយឆាឆាវគោលម្ដងរបស់គាត់ទៅនិយាយហ្នឹងគឺមិនពាក់ព័ន្ធនឹងការឲ្យធ្វើឲ្យចៅអ៊ីខឹងជាមួយឆាឆាវឬចាត់ទុកឆាឆាវជាសត្រូវទេពីព្រោះគាត់ដឹងថាចៅអ៊ីមិនត្រូវការហេតុផលរបស់គាត់ឬក៏ហេតុផលរបស់លូស៊ូទេគាត់ជាមួយនឹងលូស៊ូទៅជួបដើម្បីសម្ដែងការគោរពដល់ចៅអ៊ីប៉ុណ្ណោះចៅអ៊ីជាមេតបធំអញ្ចឹងអ្នកដែលមកត្រូវតែគោរពលូស៊ូក៏ជាអ្នកផ្ដួចផ្ដើមគំនិតចងសម្ព័ន្ធមិត្តសុននឹងលាវពីខាងតុងអ៊ូមកដែរហើយគាត់អាចបានប្រាប់រឿងហ្នឹងទៅចៅអ៊ីទេគាត់ត្រូវទៅប្រាប់ចៅអ៊ីឲ្យដឹងមុនពេលដែលចៅអ៊ីចូលសាវនាការការណែនាំជូកលៀងនឹងចៅអ៊ីឲ្យស្គាល់គ្នាបើតាមគោលម្ដងរបស់លូស៊ូគឺដើម្បីថ្ងៃក្រោយទៅកុំឲ្យមានទំនាស់ក្រោយពេលចងសម្ព័ន្ធមិត្ត
ប៉ុន្តែលូស៊ូប្រហែលជាគាត់មិននឹកស្មានថាពេលដែលជួបគ្នាពីរនាក់នេះបែរជានិយាយមិនត្រូវគ្នាហើយទៅជាប្រឈឺគ្នាអញ្ចឹងទេចំណុចចុងក្រោយគេដែលខ្ញុំចង់លើកឡើងគឺអ្វីដែលជូកូលៀងនិយាយនៅពេលជួបគ្នាហ្នឹងគឺអត់ល្អទេមិនគួរឲ្យសរសើរទេពីព្រោះគាត់យកគ្រួសាររបស់អ្នកដទៃមកលេងសើចនៅក្នុងពេលដែលកំពុងតែជជែកគ្នាពីរឿងសង្គ្រាមឥឡូវយើងគិតទៅមើលកំពុងតែនិយាយពីរឿងនគររឿងច្បាំងគ្នាស្រាប់តែជូកូលៀងយកប្រពន្ធរបស់គេមកនិយាយជូកូលៀងមិនគោរពចៅអ៊ីហើយបន្ទាប់មកគាត់បែរជាយកលេសថាដោយសារតែចៅអ៊ីហ្នឹងមិនស្មោះត្រង់ធ្វើពុតជាមិនហ៊ានច្បាំងជាមួយនឹងឆាវឆាវបើសិនជាគាត់ដឹងថាគេកំពុងតែធ្វើពុតទៅហើយហេតុអីបានជាគាត់ទៅចូលរួមធ្វើពុតជាមួយគេទៀតឥឡូវយើងនិយាយឲ្យសួរស្ដាប់បើសិនយើងដើរតាមផ្លូវឆ្កែព្រុសយើងតើយើងទៅព្រុសដាក់ឆ្កែវិញឬក៏អត់ការប្រឈឺអ្នកដទៃក្នុងពេលជួបគ្នាដំបូងមិនសមជាទង្វើរបស់ជូកូលៀងទេប៉ុន្តែយ៉ាងហោចណាស់អ្វីដែលកើតឡើងនៅក្នុងរឿងនេះមិនបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្រទេអញ្ចឹងវាជាការបដិបត្តិបន្ថែមដើម្បីឲ្យសាច់រឿងល្អមើលនិងដើម្បីឲ្យយើងគិតថាជូកូលៀងឆ្លាតជាងចៅអ៊ីឆ្ងាយណាស់អញ្ចឹងនេះគឺជាចម្លើយរបស់ខ្ញុំលំអិតទៅលើសំណួរដែលគាត់បានសួរមកហើយសង្ឃឹមថាអ្នកដែលសួរនឹងគាត់មើលឃើញវីដេអូមួយនេះដែរបើសិនជាអ្នកនរគ្នាមានអ្វីចង់បន្ថែមឬគិតថាចៅអ៊ីមិនអាចមើលឃើញល្បិចកប៉ិចកប៉ុកចឹងទេអាចចូលមកខមមិននៅក្រោមបានចឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូមួយនេះចាំជួបគ្នានៅក្នុងសំណួរក្រោយទៀត